ជំរាបសួរបងប្អូនពុកម៉ែអ៊ំពូមីងទាំងអស់តោះមកតាមដានការប្រែប្រួលនៃតម្លៃមាសជាមួយខ្ញុំជាបន្តទៀតថ្ងៃនេះថ្ងៃទី7ខែតុលាឆ្នាំ2025តម្លៃហាងឆេងមាសមានដូចជា ទី1ហាងមាសពេជ្រទីមង្គលតម្លៃមាសគីឡូមាសដុំលក់ចេញតម្លៃ484ក្នុងមួយជីហើយទិញចូលវិញតម្លៃ479ក្នុងមួយជី ទី2ហាងវងនីមើគ្រឿងអលង្ការតម្លៃមាសគីឡូមាសដុំលក់ចេញតម្លៃ480ក្នុងមួយជីហើយទិញចូលវិញតម្លៃ475ក្នុងមួយជី ទី3ហាងហាក់គុន្ធាគ្រឿងអលង្ការតម្លៃមាសគីឡូមាសដុំលក់ចេញតម្លៃ482ក្នុងមួយជីហើយទិញចូលវិញតម្លៃ477ក្នុងមួយជី ជាចុងក្រោយសូមអរគុណបងប្អូនពុកម៉ែអ៊ំពូមីងទាំងអស់គ្នាដែលចូលរួមតាមដានហាងឆេងប្រចាំថ្ងៃជាមួយខ្ញុំបាទសូមជួយចុច like Sub និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូបន្តបន្តទៀតសូមជូនពរសំណាងល្អទាំងអស់គ្នា។